ៅដឹងថា2គីឡូក្រាម2គីឡូក្រាមឈប់បាញ់ឈប់មកទៅបាទគាត់ឈឺគាត់ឈឺអូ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 តបងវិញដល់នេះមកជួយដល់សៅបកគូឆកកាកំពូលអ្នកបោះសម្អាតថ្ងៃថ្ងៃហ្នឹងមកយាយអញ្ជើញមកពីណាដល់អឺអិចចាំតែតិចចុះឡងទៅឲ្យមិញចាំចាប់មិញហ្នឹងឡើងមកយកទៅក្នុងមុខមែនយកទៅលៀកលៀកលៀកតាមផ្លូវណាលៀកតាមផ្លូវហ្នឹងអូចុំមិនទៅអត់ទៀតពេញចោលហាពេញចោលគេយកដាក់ភ្នែកមិញមកយាយអូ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 បាទអត់អីលេខគេឲ្យមែនបងយីជន់គេ10000អូមកដប់នឹង10000មើលគេលក់ចែកលក់ដែរណាលក់នេះលក់លើឡាឆានលើឡាឆានឡាឆានឡាឆានវត្តចៃម៉ៃពីនពុនភូចឹងបាទហើយបងយីបានលុយប៉ុន្មានអីមានលុយណាមើលមើលអូចេអូតបងចាំឡើងតាវិញបងយីក៏ហឺអិចាចឹងទៅចឹងទៅទៅលើវត្តធៀបចឹងទៅវត្តធៀបផ្ទះបងយីឥឡូវខ្ញុំមកវិញខ្ញុំវត្តធៀបឥឡូវខ្ញុំវត្តខ្ញុំមកវិញហ្នឹងហ៎គាត់នេះគាត់ទៅមកវិញគាត់នេះដល់លោកឡាញ់ខ្ញុំអូយនោះព្រោះអីខ្ញុំបានលុយអីអីមកទិញតកង3តកង3យកទៅថាហកអាឡឹកឡឹកខបន្លាយបន្លាយហកដុំដុំមកមកទៅអូចឹងបានថាលោកទៅអោអើបោនៅនឹងគាត់ឆ្លាញ់មកយាយលក្ខណៈមកយាយបានលុយមកមកយាយទិញនេះទិញនោះយកទៅប្រគេនព្រះអង្គអូហើយហើយធាត់មកអាឈោឈោមកពូមកទៅដល់អើទៅដល់ណាំរោងកងភ្លៀងឆ្លងពេកណាបានលក់បានបងអត់លក់បាននេះមកមកបៅមកពណ៌ណាប៉ុណ្ណឹងអត់បានមកពណ៌ណោះប៉ុណ្ណេះគេបានដើមកយូរណាស់មកយាយបាន800អីបានអត់បានគេបាយ1គីឡូហ្នឹងអត់មកយាយទឹកដល់ប៉ុន្មានទេបៅដល់តែ2គីឡូក្រាម2គីឡូក្រាម